រោះក្នុងថង់ទឹកប្រមាត់គឺជាភាគល្អិតរឹងដែលកាត់ឡើងពីជាតិខ្លាញ់កូឡេស្តេរ៉ុលទឹកប្រមាត់និងប៊ីលីរុយប៊ីននៅក្នុងថង់ទឹកប្រមាត់ដោយឡែកនៅក្នុងករណីភាគច្រើនអ្នកដែលមានបញ្ហាគ្រោះក្នុងថង់ទឹកប្រមាត់ពុំមានរោគសញ្ញាអ្វីនោះទេព្រោះរោគសញ្ញាចម្បងរបស់វាគឺការឈឺចាប់ខ្លាំងនិងកាត់ឡើងភ្លាមៗមួយរំពេចប៉ុន្តែក្រៅពីអាការៈឈឺចាប់ភ្លាមៗនោះវាក៏មានបុកផ្សំជាមួយនឹងរោគសញ្ញាមួយចំនួនដូចជាឈឺចាប់នៅស្មាខាងស្ដាំក្អួតចង្អោទឹកនោមហ្វោស្រអាប់រាគពិបាករំលាយអាហារឈឺពោះភើឈឺខ្នងនៅចន្លោះស្មាឈឺចាប់នៅផ្នែកខាងស្ដាំនៃរាងកាយគ្រុនក្តៅមានអារម្មណ៍អន្ទះអន្ទែងនិងហើមពោះជាដើមចំណែកឯមូលហេតុចម្បងដែលបណ្ដាលឲ្យកើតមានជំងឺគ្រោះក្នុងថង់ទឹកប្រមាត់នេះមានដូចជាកូឡេស្តេរ៉ុលច្រើនពេកនៅក្នុងទឹកប្រមាត់ថង់ទឹកប្រមាត់មិនមានលំហូរត្រឹមត្រូវនឹងមានជាតិប៊ីលីរុយប៊ីនច្រើនពេកនៅក្នុងទឹកប្រមាត់ក្រៅពីមូលហេតុចម្បងទាំងនេះកត្តាដែលនាំឲ្យកើតមានគ្រោះក្នុងថង់ទឹកប្រមាត់រួមមានប្រវត្តិគ្រួសារដែលធ្លាប់កើតមានជំងឺនេះពីមុនមកការលើសទម្ងន់ខ្លាំងពេកការកើតឡើងចំពោះស្ត្រីច្រើនជាងបុរសការផ្លាស់ប្តូរអរម៉ូននៅក្នុងអំឡុងពេលមានផ្ទៃពោះការរស់នៅប្រចាំថ្ងៃមិនល្អការទទួលទានអាហារដែលមានជាតិខ្លាញ់ឬកូឡេស្តេរ៉ុលច្រើនពេកការទទួលទានអាហារដែលមានជាតិកាក់ហ្វាហ្វៃមិនគ្រប់គ្រាន់មានជំងឺថ្លើមមានជំងឺទឹកនោមផ្អែមការហ្វ្រក់ទម្ងន់លឿនពេកនិងការកើតឡើងចំពោះមនុស្សដែលមានវ័យលើសពី60ឆ្នាំហេតុដូច្នេះដើម្បីការពារបញ្ហាជំងឺនេះអ្នកត្រូវរក្សាទម្ងន់ឲ្យមានសុខភាពល្អមិនធាត់ពេកមិនស្គមពេកហាត់ប្រាណឲ្យបានទៀងទាត់ជៀសវាងការហ្វ្រក់ទម្ងន់លឿនពេកបន្ថែមការទទួលទានអាហារដែលមានជាតិកាក់ហ្វាហ្វៃទទួលទានទឹកឲ្យបានច្រើននិងកាត់បន្ថយអាហារដែលមានជាតិកូឡេស្តេរ៉ុលឬជៀសវាងការទទួលទានអាហារជាតិនិងបំពង់ជាដើមទាញយកកម្មវិធីខ្មែរលោតឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងឆាប់រហ័ស